រទេសថៃទទួលបាននៅកំណត់ត្រាថ្មីនៃការឆ្លងជំងឺ COVID-19 71,000 នាក់ក្នុងរយៈពេល24ម៉ោង Food Panda ដឹកជញ្ជូនលើពីអាហារតន្ន័យផ្លូវការបានបង្ហាញថាប្រទេសថៃបានទទួលរងនៅកំណត់ត្រាប្រចាំថ្ងៃថ្មីមួយជាមួយនឹងការរកឃើញករណីឆ្លងថ្មីនៃជំងឺ COVID-19 71,000 នាក់ក្នុងរយៈពេល24ម៉ោងកត្រឹមព្រឹកថ្ងៃច័ន្ទនេះបន្ទាប់ពីការឆ្លងដ៏ធំមួយត្រូវបានរកឃើញនៅក្នុងប្រព័ន្ធពន្ធនាគារយោងតាមមជ្ឈមណ្ឌលសម្រាប់គ្រប់គ្រងស្ថានភាព COVID-19 របស់ប្រទេសថៃហៅកាត់ថា CCSA បានរាយការណ៍ករណីឆ្លងថ្មីចំនួន 9,635 ករណីក្នុងនោះមាន 6,853 នាក់ត្រូវបានឆ្លងនៅក្នុងប្រព័ន្ធពន្ធនាគារបើមិនរាប់បញ្ចូលក្រុមពន្ធនាគារទេចំនួនសរុបនៃការឆ្លងថ្មីនៅថ្ងៃច័ន្ទនេះបានឈានទៅដល់ 2,782 នាក់ការឆ្លងថ្មីនៅថ្ងៃនេះបានធ្វើឲ្យចំនួនអ្នកឆ្លងសរុបកើនឡើងដល់ 111,082 នាក់ដែលជាង 70% នៃការឆ្លងត្រូវបានរកឃើញចាប់តាំងពីដើមខែមេសានៅពេលដែលរលកទី3បានចាប់ផ្ដើមរាលដាលយ៉ាងឆាប់រហ័សនៅទូទាំងប្រទេសយោងតាម CCSA បានឲ្យដឹងថាចំនួនអ្នកស្លាប់បានកើនឡើងដល់614នាក់ដោយមានអ្នកស្លាប់ថ្មីចំនួន25នាក់ទៀតត្រូវបានរាយការណ៍នៅថ្ងៃច័ន្ទនេះគួរបញ្ជាក់ថាក្នុងចំណោមអ្នកឆ្លងក្នុងប្រព័ន្ធពន្ធនាគាររួមមានChiang Mai Center Prison 3,929 នាក់ Bangkok Remand Prison 1,960 នាក់ Central Women Correctional Institute 1,039 នាក់ Klong Prim Center Prison 1,016 នាក់ Thonburi Remand Prison 1,775 នាក់ Nonthaburi Center Prison 59នាក់ Cha Chong Sao Central Prison 43នាក់ Central Special Treatment Center 12នាក់Minburi Prison 2នាក់ Narathiwat Prison 2នាក់ Maison Prison 1នាក់ Samot Prakan Central Prison 1នាក់ Vicam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា Food Panda ដឹកជញ្ជូនលើពីអាហារ Mae Kong Len ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះ